ការរៀនទាំងអស់ហ្នឹងតើជួយស្អីខ្លះរហូតដល់មកដល់បច្ចុប្បន្នលោកណាបាទជាការបត់ការរៀនហ្នឹងគឺជួយច្រើនជួយច្រើនឥឡូវឧទាហរណ៍ថាយើងស្ដាប់អឺយើងនិយាយរៀនទៅតាម YouTube ហ្នឹងណាបាទព្រោះការដែលរៀនមហាវិទ្យាល័យគឺវាជួយយើងមានទុនដើម្បីឲ្យយើងហ្នឹងមានចំណេះដឹងចំណេះវិជ្ជាហើយការដែលយើងរៀនទៅតាម online រៀនទៅតាមលោកគ្រូដែលគាត់បង្រៀនអឺចែករំលែកហ្នឹងគឺជួយឲ្យយើងហ្នឹងបំពេញបន្ថែមនៅចំណេះដឹងឥឡូវឧទាហរណ៍ថាចំណេះដឹងទីភាសាអញ្ចឹងឧទាហរណ៍ថាយើងយើងលក់ផលិតផលមួយតើយើងធ្វើម៉េចដើម្បីតាក់ទាញអតិថិជនឲ្យមកទិញ អញ្ចឹងយើងមានជំនាញស្រាប់ហើយប៉ុន្តែបើសិនជាយើងស្ដាប់គាត់ថែមទៀតយើងយកមកបំពេញបន្ថែមបាទបាទអញ្ចឹងយើងអាចយកមក develop អឺអភិវឌ្ឍបាទយើងយកមកអភិវឌ្ឍនៅការលូអភិវឌ្ឍនៅការគ្រប់គ្រងមនុស្សអភិវឌ្ឍនៅជំនាញនៃការចរចាហើយយើងយកមកអភិវឌ្ឍបន្ថែមឬទេ